ជួបព្រះអាទិត្យនឹងវាប្រហាភពផែនដីចាប់ពីថ្ងៃស្អែកទៅអ្នកវិទ្យាសាស្ត្រអង្គការ NASA និយាយថាតំបន់ខ្មៅដែលមានទំហំធំជាងផែនដីប្រហែល30ដងត្រូវបានគេរកឃើញនៅលើផ្ទៃព្រះអាទិត្យកាលពីដើមសប្តាហ៍នេះហើយគេរំពឹងថានឹងបង្កឲ្យមានព្យុះព្រះអាទិត្យធ្វើឲ្យភពផែនដីក្តៅខ្លាំងនៅចុងសប្តាហ៍នេះបេសកកម្មសង្កេតធម្មពលព្រះអាទិត្យរបស់អង្គការ NASA បានបញ្ចេញរូបថតនៃព្រះអាទិត្យដែលបង្ហាញពីតំបន់ងងឹតឬត្រូវបានគេស្គាល់ថាប្រហោងលោកអាលីយ៉ងនាយករងផ្នែកវិទ្យាសាស្ត្រនៅក្របខ័ណ្ឌវិទ្យាសាស្ត្រព្រះអាទិត្យអង្គការ NASA បានប្រាប់សារព័ត៌មាន Insider ថាប្រហោងនេះមានទំហំធំជាងផែនដីប្រហែល20ទៅ30ដង NASA និយាយថាទោះបីជាត្រូវបានពិពណ៌នាថាជាប្រហោងក៏ដោយប៉ុន្តែវាគឺជាតំបន់មួយនៅលើផ្ទៃព្រះអាទិត្យដែលមានសីតុណ្ហភាពក្តៅតិចជាងនៅតំបន់ផ្សេងទៀតយោងតាមអង្គការ NASA ប្រហោងគឺជាកន្លែងដែលបញ្ចេញខ្យល់ព្រះអាទិត្យពួកគេរំពឹងថាខ្យល់ព្រះអាទិត្យទាំងនោះនឹងមានល្បឿនប្រហែល500ទៅ800គីឡូម៉ែត្រក្នុង1វិនាទីលើពីនេះលោកអាលីយ៉ងបានប្រាប់សារព័ត៌មាន Insider ថាយើងប្រហែលជានឹងចាប់ផ្ដើមឃើញឥទ្ធិពលនៃខ្យល់ដែលមានល្បឿនលឿននៅថ្ងៃទី24ខែមីនាពេលដែលខ្យល់មានល្បឿនលឿនមកដល់ផែនដីភាពល្អិតនិងដែនម៉ាញេទិកដែលវាផ្ទុះនឹងធ្វើអន្តរកម្មជាមួយនឹងដែនម៉ាញេទិករបស់ផែនដីធ្វើឲ្យញ័រឬរោដូចជាកណ្ដឹងទោះបីជាយ៉ាងណាក៏ដោយលោកអាលីយ៉ងបានប្រាប់សារព័ត៌មាន Insider ថាយើងមិនគួររំពឹងថានឹងមានការដាច់ភ្លើងឬការរំខានណាមួយក្នុងបណ្ដាញទំនាក់ទំនងនោះទេទុយទៅវិញនឹងមានបាតុភូតកាន់តែរស់រវើកនៅពេលខ្យល់ព្រះអាទិត្យមកដល់ភពផែនដីរបស់យើងមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍